ចាខ្ញុំមុជទឹកមុជអីហើយអញ្ចឹងចាមុជអីហើយអញ្ចឹងអញ្ចឹងបន្ទប់មួយខ្ញុំចូលមកតាឯងទេព្រោះមេហើយនឹងពូនគាត់អត់តន់មកហើយកូនតូចចា ប្រហែលម៉ោងប៉ុន្មានដែរម៉ែ ប្រហែលជាពេលហ្នឹងម៉ោង8 9អី 8 9ហើយ ចាខ្ញុំមកដល់បន្ទប់ឯងចា បាទ អញ្ចឹងម៉ែមុជទឹកអីហើយចាមានតែម៉ែម្នាក់ឯងទេនៅក្នុងបន្ទប់ហ្នឹងណាម៉ែក៏មុជទឹកអីហើយត្រឡប់ស្រីៗយើងគឺលាបម្សៅហ្នឹងឯង បាទ ចាលាបម្សៅម៉ែពងឲ្យលាបម្សៅនៅលើពូកហ្នឹងមុខម៉ែបែរទៅខាងមុខអាកន្លែងគេជន់នៅកន្លែងហ្នឹងគេផ្ទះសំណាក់ហ្នឹងគេមានភ្ញៀវដើរចុះដើរឡើងទៅញ៉ាំអីនៅក្រោម បាទ ចាដល់ពេលកំពុងលាបលាបស្រាប់ឃើញសមនុស្សសិពាក់សដើរលឿនស្រូវចាតាមម៉ែមានអារម្មណ៍ថាប្រហែលជាបុគ្គលិកអីណាគេយកអីជូនភ្ញៀវតាមបន្ទប់ដល់អត់ជួនកាលបន្ទប់គេ order អីអញ្ចឹងណាក៏អត់ដឹងដែរចាដើរមកឆ្វាច់ចាដើរមកឆ្វាច់ម៉ែក៏ដឹងស្មាននឹងនៅមានមនុស្សដើរនៅក្នុងចិត្តហើយម៉ែក៏លាបតទៀតមកស៊ូបកមកវិញទៀតដើរនៅមុខបន្ទប់ដែលម៉ែកំពុងអង្គុយលាបលាបម្សៅគេងហ្នឹងហ៎ ពេលហ្នឹងម៉ែឃើញចំហ្មងឬក៏ឃើញកតុយភ្នែកអីចឹង អឺមុនដំបូងឃើញដើរមកឆ្វិចចឹងដូចឲ្យឃើញថាកតុយសពុតហើយនឹងចំហៀងដៃបញ្ជាក់ថាកៅអៅស បាទដូចឃើញ ដូចឲ្យយើងឃើញ ខ្លួន ចាមកចំហៀងខ្លួនតែនៅពេលត្រឡប់មកវិញចំហៀងដែរតែឲ្យឃើញអត់ឲ្យឃើញមុខហាក់ដូចនិយាយទៅប្រៀបដូចរបៀបថាគាត់ឡើងងាកទៅណាគេហៅចឹងយើងឲ្យឃើញតែមកមកដងខ្លួនគាត់មកស្ទុយទៅចំហហ្មងអត់ឃើញអាដើមមកផ្លែតមិញទេ អូ ចាអញ្ចឹងម៉ែគិតអត់ស្រួលបដ ாய் កាលហ្នឹងមានព្រឺក្បាលមាន ព្រឺព្រឺចាព្រឺពូម៉ែពៅខ្លាចខ្មោចណាស់ដល់ពេលជួបហើយអញ្ចឹងដូចថាវាគឺព្រឺនោះគឺព្រឺខ្លាំងមែនតើហើយក្បាលពេលណាម៉ែឃើញសភាពអញ្ចឹងគឺក្បាលម៉ែព្រឺខ្លាំងគេហៅថាចង់ស្ពុកដូចវាថាវាខ្លាចវាស្លុតណា បាទ ចាអញ្ចឹងម៉ែឃើញយើងអត់ស្រួលម៉ែក៏ទេទៅមេមេមេនៅណាមេមេឆាប់មកមេថាងមេញ៉ាំអីនៅក្រោមគេមុនទៅអត់អីទេខ្ញុំក៏និយាយខ្ញុំអត់ហ៊ាននិយាយចំទេ បាទ ខ្ញុំថាមេខ្ញុំខ្លាចមេមេគាត់ដឹងខ្ញុំខ្លាចខ្មោចដែរ បាទបាទ ចាតែគាត់គិតថាមិនអីចាហើយមេថាបើគេងទៅថាអត់អីទេមេខ្ញុំខ្លាចហើយគាត់គាត់គាត់ដឹងធម្មតាគាត់ដឹងថាខ្ញុំខ្លាចទេតែខ្ញុំអត់បាននិយាយប្រាប់គាត់ថាមេមិញខ្ញុំឃើញដូចដែលម៉ែប្រាប់កូនអញ្ចឹងឃើញសិពាក់សខ្ញុំអត់ហ៊ានប្រាប់គាត់ទេដោយសារអីដោយសារគាត់មានកូនតូចទៅដែរបើសិនជាគាត់មានកូនតូចគឺខ្ញុំប្រាប់ណាអញ្ចឹងខ្ញុំគិតថាយប់ហ្នឹងគឺខ្ញុំគេងខ្ញុំខែមួយតឯងពីអ្នកប្តីប្រពន្ធគាត់ឲ្យកូនតូចចាអញ្ចឹងខ្ញុំក៏គេខ្ញុំឆាប់ទេប្រាប់គាត់ នៅពេលម៉ែទេប្រាប់គាត់ហ្នឹងគាត់មកភ្លាមអត់ឬ នៅទេ អត់តន់មក ចានៅតន់មកទេដោយសារម៉ែអត់បានប្រាប់គាត់ថាម៉ែអឹមសុំទោសមេអត់ស្រួលទេមិនខ្ញុំឃើញចេះចេះបើសិន ខ្ញុំចា អត់បាននិយាយត្រង់ទេបើសិនខ្ញុំប្រាប់ត្រង់គឺគាត់លះមកព្រោះគាត់ដឹងខ្ញុំខ្លាចណាស់ បាទ អញ្ចឹងគាត់ថាបើឥឡូវគេនៅទីទៀតមេទៅដល់ហើយចាទៅមួយមេស្រីដែរអញ្ចឹងណាចាអញ្ចឹងខ្ញុំដឹងថាត្រូវហើយមេស្រីមេប្រុសកូនតូចហើយនឹងក្រុមការងារធំធំដែរណាខ្ញុំឡើងមកអញ្ចឹងខ្ញុំក៏គេងក៏សង្ងំគេងដាក់អត់អីទេតែមានអារម្មណ៍មួយថាវឹតវឹតក្នុងខ្លួនដូចដូចអាម៉េច ភ័យអ ភ័យអវឹតវឹតហើយមានអារម្មណ៍មួយថាដូចក្រែខ្ញុំដូចវិលវិលក្រែខ្ញុំដូចរុញអាម៉េចដឹងតែដូចគិតមួយថាអត់អីទេ អាហ្នឹងការសម័យសម័យ ចាខ្ញុំគិតថាប្រហែលជាខ្ញុំឃើញមិនខ្ញុំសម័យអញ្ចឹងណាចាដល់ពេលប្រហែលជាមកស្ទូធំដែរមេខ្ញុំក៏មកមេបើកទ្វារចូលមកខ្ញុំក៏ដឹងខ្លួនខ្ញុំក៏អត់មាននិយាយថាមេមិញនេះខ្ញុំបានឃើញយ៉ាងម៉េចគឺខ្ញុំអត់ហ៊ានប្រាប់ទេខ្ញុំអត់ហ៊ាននិយាយទេចាខ្ញុំព្រោះគាត់មានកូនតូចគាត់មកខ្ញុំក៏នឹកឃើញអញ្ចឹងខ្ញុំបាត់ឃើញគាត់មកអញ្ចឹងខ្ញុំក៏ស្ងំទៅវិញហើយគាត់ថាគេចារៀងធូរចិត្តអញ្ចឹងគាត់មកគាត់មុជទឹកអីគាត់ទុកកូនតូចហ្នឹងនៅគេងនៅកណ្ដាលអញ្ចឹងមេប្រុសខ្ញុំចូលមុជទឹកមុនមេខ្ញុំមុជទឹកមុនហើយបានគាត់មកក្បែរកូនបានមេស្រីខ្ញុំទៅមុចម្ដង ដូរគ្នា ចាដូរគ្នាអញ្ចឹងចាហើយហើយទៅចាហើយខ្ញុំក៏សង្ងំគេងដល់ពេលខ្ញុំគេងរៀងចង់លក់ស្រួលព្រោះបានថាពួកគាត់អញ្ជើញមកចាបានគាត់ចូលមកក្នុងបន្ទប់សាប់មកសួរកូនគាត់ស្រីយំបរយងាងាស្រីយំមកសំលេងរៀងធំយំងាយំងា ខ្ញុំរៀងបើកភ្នែកខ្ញុំបើកភ្នែកបំពងព្រោះសលេងយំហ្នឹងធ្វើឲ្យខ្ញុំថាមុនដែលពួកគាត់មកមានមនុស្សដើរចុះដើរឡើងនឹកឃើញនឹកឃើញណាបាទឥឡូវយប់ហ្នឹងគឺកូនឥឡូវកូនគាត់យំមែនដល់ពេលយំងាក់សំលេងកូននឹងយំម្ដងសំលេងធំម្ដងសំលេងតូចអញ្ចឹងមេប្រុសមេស្រីខ្ញុំថាកូនកូនកុំយំមេកូនកូនកុំយំដល់កូនគាត់នឹងយំទៀតចាគាត់យំទៀតស្រាប់កូនគាត់នឹងងើយមើលលើដបចាយំបដាសំលេងរៀងធំតិចភ្នែកកូនទូចនោះប្រហែលជាទៅបាន2-3ខែទេភ្នែកកូនគាត់បើកធំធំងើយទៅដបលើអញ្ចឹងមេស្រីខ្ញុំប្រាប់ថាបងកូនជុំទៅដបលើអត់ស្រួលទេអញ្ចឹងមេខ្ញុំមើលទៅមេខ្ញុំមើលទៅលើដបហើយមើលកូនគាត់កូនគាត់ជុំទៅលើសាច់ងាងាងាម្ដងសំលេងធំសំលេងដូចជាមនុស្សចាស់ម្ដងសំលេងកូនក្មេងងើយទៅមើលលើហ្មងចាអញ្ចឹងខ្ញុំក្រោកហ្មងខ្ញុំក្រោកខ្ញុំបន់ណាខ្ញុំលួចបន់ថាអូយម្ចាស់ទឹកម្ចាស់ដីក្នុងបន្ទប់នឹងសុំគុំប្រកែប្រកាន់ខ្ញុំអត់ហ៊ានបន់លើព្រោះខ្ញុំអត់ហ៊ានប្រាប់គាត់ត្រង់ទេចាអត់ហ៊ានប្រាប់គាត់ត្រង់ថាមេមិញនេះខ្ញុំបានឃើញអញ្ចឹងណាខ្ញុំអត់ហ៊ានខ្ញុំខ្លាចគេប្រកាន់ណាកូនចាយើងតែងបន់សុខសប្បាយតែបើយើងទៅឃើញអញ្ចឹងខ្ញុំអត់ហ៊ានដល់កូនគាត់យំដល់ពេលគាត់លួងគាត់លួងអត់បាត់អីអត់បាត់ហ៎ចាគាត់លួងអីអត់បាត់កូនគាត់យំងើយមើលលើកាន់តែខ្លាំងទៅខ្លាំងទៅគាត់ក៏ទេហៅបងម្នាក់ទៀតឲ្យគាត់ចូលមកជួយណាបាទចាដល់បងម្នាក់ទៀតគាត់ចូលមកផាជាបងនេះខ្ញុំជឿថាគាត់ចេះអីហើយចាចាដល់ចូលមកគាត់ថាចេញកុំនៅទៀតណាកុំនៅក្នុងបន្ទប់នឹងទៀតគាត់និយាយយ៉ាងហ្មងចេញឲ្យឆាប់បងប្រុសនឹងគាត់មកចាឲ្យគាត់សូត្រគាត់អីកូននឹងបាត់ជុំហ្មងហើយភ្នែកក៏លែងមើលទៅលើដែរកូននឹងរៀងដូចងាក់បើយើងប្រៀបទៅវាថាហត់ណាហើយអ្វីដែលនៅក្នុងនឹងដូចមានអីទប់ដង្ហើមចាដូចមានអីទប់ដង្ហើមណាចឹងហ្មងហើយគាត់ថាចេញណាបើអត់ចេញទេប្រយ័ត្នធ្ងន់គាត់និយាយអញ្ចឹងគាត់ថាយប់ហ្នឹងប្រយ័ត្នធ្ងន់ចេញហើយពួកខ្ញុំអត់ហ៊ានមាត់ទេចាអញ្ចឹងក៏អត់ឲ្យមេស្រីមេប្រុសខ្ញុំជាពិសេសមេប្រុសមេស្រីខ្ញុំបាច់បន់អីទុកឲ្យបងប្រុសនឹងគាត់នេះហ្មងចាហើយគាត់ថាឲ្យចេញបើមិនចេញទេប្រយ័ត្នធ្ងន់ប្រហែលជា5នាទី10នាទីកូនគាត់ក៏ស្ងប់លែងយំលុះសូអឹកចឹងកូននឹងបាត់ភ្នែកគេងទៅមកយប់ទៅភ្លឺហើយគាត់ក៏ទៅស្អែកឡើងពួកខ្ញុំទៅរីសតធំបាទចានាំគ្នារើចេញចារើចេញត្រូវទៅថតនៅរីសតធំទៀតបាទបាទចាខ្ញុំជួបទៀតទៅរីសតធំខ្ញុំជួបធ្ងន់ទៀតខ្ញុំក៏ពីនេះហ្មងខ្ញុំទៅឡើងចិត្តមួយអាទិត្យចាតែខ្ញុំជួប2ថ្ងៃហ្នឹងដប់ហ្មងយប់ហ្នឹងខ្ញុំជួបស្អែកឡើងជួបស្អែកឡើងជួបទៀតស្អែកឡើងត្រូវថតចាត្រូវថតថ្មីអញ្ចឹងពេលញ៉ាំអីហើយញ៉ាំបាយពេលល្ងាចហ្នឹងហ៎ចាគាត់ឲ្យមេខ្ញុំគាត់ថាបើញ៉ាំឆ្អែតហើយសូត្រទៅមុជទឹកគេងព្រោះអីស្អែកហត់ខ្លាំងណាស់គ្រប់ពីម៉ោង4ម៉ោង4មុជទឹក5កន្លះ6ដាស់តួ make up ធ្វើសក់អញ្ចឹងណាចាឲ្យហើយព្រោះយើងច្រើនចាខ្ញុំសូត្រខ្ញុំសូត្រញ៉ាំហើយខ្ញុំលាគាត់មកបន្ទប់ចាមកបន្ទប់ធំបន្ទប់ខ្ញុំក៏មកដល់បន្ទប់ហ្នឹងពួកតួដែលខ្ញុំត្រូវគេដែលគាត់ត្រូវគេជាមួយខ្ញុំគេអត់តន់មកទេគេនៅញ៉ាំគេនៅរំលេងអញ្ចឹងណាតែខ្ញុំមកអញ្ចឹងខ្ញុំមុជទឹកគេងឲ្យហើយគេខ្ញុំមុជទឹកហើយក៏ខ្ញុំមកគេងនៅលើគ្រែចឹងប្រហែលជាកន្លះម៉ោងអាំពូលអាំពូលក្រហមនៅលើក្បាលតណៃជើងហ្នឹងណាចាប់ផ្ដើមលឺសូប៉ុកប៉ុកដូចកេះចឹងដូចមានកញ្ចក់ស្អីកេះនៅលើអំពូលហ្នឹងហើយខ្ញុំអត់មាត់ទេខ្ញុំចាប់ដើមភ័យទៀតហើយខ្ញុំថាខ្ញុំនៅក្នុងចិត្តលោកអូយលោកជួយខ្ញុំផងខ្ញុំភ័យណាស់ហើយខ្ញុំជាពិសេសខ្ញុំច្រើននិយាយថាខ្ញុំខ្លាចខ្មោចណាស់កុំឲ្យខ្ញុំលឺអីខ្ញុំគាំងងាប់ខ្ញុំនិយាយអញ្ចឹងហ្មងចាខ្ញុំអត់មានអីក្រៅពីខ្ញុំនិយាយអារម្មណ៍ពិតហ្មងចិត្តបើខ្ញុំថាខ្ញុំខ្លាចខ្មោចកុំធ្វើបាបខ្ញុំខ្ញុំគាំងងាប់ខ្ញុំនិយាយតែប៉ុណ្្នឹងហ្មងអញ្ចឹងអាពេលលឺសូអញ្ចឹងខ្ញុំស្ទើរតែងាប់ស្ទើរតែរស់អត់ស្ទើរតែរស់ហ្មងបេះដូងខ្ញុំខ្លាំងមែនតើដល់ម៉ែខំគេនោះសូប៉ឹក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 ខ្ញុំគិតថាបើសិនជាមែនតែណាសន្ធឹកកេះហ្នឹងណា កញ្ចក់ហ្នឹងប្រហែលជាអាចអាលាត់ថ្នាំអំពូលហ្នឹងព្រោះវាលឺសូរខ្លាំងហើយសំឡេងធ្ងន់ខ្លាំងទៅខ្លាំងទៅចាខ្លាំងទៅខ្លាំងទៅខ្ញុំគិតថាបើសិនមែនតើគឺលបើកថ្នាំហ្នឹងហើយព្រោះខ្លាំងហើយបន្ទប់ហ្នឹងធំណាស់ចាហើយគេងម្នាក់ឯងដល់អញ្ចឹងខ្ញុំសងំខ្ញុំខំគេងនៅលើគ្រែហ្នឹងគេលឺសូរខ្លាំងមែនហ្នឹងប៉ុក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 ជាប់គ្នាអារម្មណ៍មួយឲ្យខ្ញុំបើកភ្នែកអារម្មណ៍មួយអត់ឲ្យបើកភ្នែកអារម្មណ៍មួយខ្លាចអារម្មណ៍មួយអត់ខ្លាចចាហើយខ្ញុំភ័យអភ័យអខ្ញុំថាចេះខ្ញុំងាប់ហើយមើលទៅខ្ញុំនិយាយក្នុងចិត្តហ្មងខ្ញុំព្រោះខ្ញុំថាខ្ញុំងាប់ហើយខ្ញុំខ្លាចណាស់និយាយនៅក្នុងចិត្តខ្លួនឯងចាដល់ពេលខ្លាំងទៅខ្លាំងទៅខ្ញុំបើកភ្នែកខ្ញុំសម្រេចចិត្តខ្ញុំបើកភ្នែកមើលអាអំពូលហ្នឹងហ៎តែមានណាអត់មានអីទេហើយខ្ញុំតាមមើលអំពូលហ្នឹងអានោះដូចធ្វើឲ្យខ្ញុំអត់ខ្លាចចាបើឲ្យខ្ញុំបើកភ្នែកខ្ញុំមើលអំពូលនៅក្បាលតនេកម៉ែហ្នឹងអត់មានសัตว์អីលោតបើសិនតែមានសัตว์ក៏យើងឃើញដែរណាកូនណាត្រូវអត់ចាសัตว์អីវាមិនដល់ថ្នាក់លោតទៅមកទៅមកចឹងតែបើសัตว์ដូចដេញផ្ចាន់នោះកេះឡើងខ្លាំងហ្មងម៉ែគិតអញ្ចឹងចាអញ្ចឹងមានចំណុចហ្នឹងប៉ុន្តែមានក្រៅម៉ែនិយាយថាខ្ញុំខ្លាចណាស់ខ្ញុំងាប់ហ្មងទៅអារម្មណ៍ម៉ែគឺនិយាយអញ្ចឹងគឺម៉ែខ្លាចអញ្ចឹងគឺហើយម៉ែភ្នែកមើលទៅក្រៅអត់មានឃើញអ្នកណាមកទេគេអត់ដឹងគេកំពុងតែសប្បាយគេកំពុងតែរាំតាមម៉ែតាមមកគេមុនគេចាអាពេលកាត់ឡើងហ្នឹងប្រហែលម៉ោងប៉ុន្មានហើយប្រហែលជាខ្ទង់ម៉ោង1:10កន្លះហើយអូ1:10កន្លះហើយចាម៉ែចុះពីលើគ្រែម៉ែមកគេនឹងអត់ហ្មងម៉ែមកគេនឹងអត់គេនឹងអត់ឯងអត់ឲ្យម៉ែសុកទេប្រហែលជា10នាទីម៉ែបិទភ្នែកអត់ឲ្យម៉ែសុកទៀតណាយប់ហ្នឹងណាឲ្យម៉ែចេះបើកភ្នែកឲ្យបើកប្រាប់ថាដូចថាឲ្យមួយបើកភ្នែកស្រឡឹងនៅបន្ទប់ទឹកហើយម៉ែជំនះឲ្យចេះអត់មានណាគេមកបើសិនជាមានអ្នកណាមកយើងស្គាល់សំឡេងតួតួអស់យើងចាំណាបើសិនចុះយើងចាំសំឡេងតួឯងឧទាហរណ៍ថាសំឡេងកូនមកពីញ៉ាំអីញ៉ាំមកពីរាំលេងណាសំឡេងកូននឹងតែកូនមកណាចាអត់មានផងតែឲ្យប្រាប់ថាបើកទៅបន្ទប់ទឹកបើកភ្នែកមើលទៅបន្ទប់ទឹកម៉ែខំបិទភ្នែកភ្នែកម៉ែឡើងចុកព្រឹកឡើងឡើងក្រហមភ្នែកតួហើយនឹងមេសួរគ្រប់គ្នាចាខំបិទទៅក្លុំភួយក្លុំទៅដូចសម័យថាចេះណាគេនៅលើក្បាលតនេកម៉ែបកភួយចេញវិញចេញវិញម៉ែគ្របទៀតគ្របទៀតខំគេអញ្ចឹងអារម្មណ៍ថាចេះនៅក្បាលតនេកបកភួយហ្មងម៉ែបកភួយចេញទៅវិញបកភួយហើយក៏បិទភ្នែកដល់បិទភ្នែកទៅប្រាប់ថាចេះបើកភ្នែកមើលទៅបន្ទប់ទឹកដូចទាញភ្នែកឲ្យបានហើយកូននឹងមិនដល់ថ្នាក់ដៃម៉ែកាន់កាន់អាកំរាពុកអាកាន់ភួយចាមានក្រាំងអីពីខ្ញាំចឹងឯងព្រោះម្នាក់ឯងឡើងអង្គុញអស់ហើយគាត់ថាឲ្យមើលទៅបន្ទប់ទឹកហើយចាប់ឲ្យព្រឺក្បាលទៅព្រឺក្បាលទៅខ្លាំងមែនតើសូម្បីតែនិយាយក៏ព្រឺសវល់ព្រឺក្បាលដែរម៉ែណាកូនម៉ែបើកភ្នែកទៅបន្ទប់ទឹកមនុស្សស្រីម្នាក់កំពុងតែលុបមុខចាម៉ែបើកទៅទ្វារបន្ទប់ទឹកហ្នឹងគេអត់បិទចិត្តទេគេច្រើនថាប្រឡោះប៉ុណ្ណឹងត្រឡប់នៅបន្ទប់ហ្នឹងអត់បិទចិត្តទេណាចាដូចប្រឡោះប៉ុណ្ណឹងស្រួលលុកដៃរុកចឹងណាកូនចាបន្ទប់ទឹកខ្ញុំបើកភ្នែកទៅមើលទៅចំបន្ទប់ទឹកណាមនុស្សស្រីលុកមុខដូចជាពាក់អាវពណ៌ត្រួយចេកឬមួយក៏តែខ្ញុំចាំច្បាស់ណាស់ដូចឲ្យខ្ញុំឃើញពីរពណ៌តែពណ៌ខ្លាំងជាងគេត្រួយចេកឲ្យខ្ញុំមើលទៅលុបមុខហើយចេះមើលមកខ្ញុំភ្នែកធំចាហើយមាត់ខ្ញុំចាំបានថាខ្ញុំនិយាយមែនខ្ញុំព្រឺណាខ្ញុំចាំបានថាភ្នែកធំងាកមកខ្ញុំហើយរៀងអាខ្ញុំប៉ុន្តែប្រវេមាត់រៀងធ្លាក់ចេះរៀងរៀងរៀងធ្លាក់ដូចប្រឆិតណាបាទចារៀងមេមកចំចង់គឺកប់តែចំមុខខ្ញុំនឹងមើលតែចំមុខខ្ញុំនឹងហ្មងចាមើលមកចំខ្ញុំហើយបែមាត់រៀងវែងគួរឲ្យខ្លាចចាហើយក៏ពេលអាវត្រួយចេកហើយខ្ញុំមើលហើយខ្ញុំបិទភ្នែកទៅវិញឬសូពឹកបាត់ហើយអញ្ចឹងដូចឲ្យខ្ញុំមានអារម្មណ៍មួយថាអស់ហ่ะដូចថាសូមឲ្យខ្ញុំឃើញត្រឹមហ្នឹងទៅខ្ញុំងាប់ឥឡូវហើយខ្ញុំនិយាយចឹងខ្ញុំភាកច្រើនឲ្យតែខ្ញុំហើយខ្ញុំថាខ្ញុំនិយាយថាងាប់លើដល់ពេលមកស្ទុះខ្ញុំក៏លំភួយដូចលែងមានអារម្មណ៍ឲ្យខ្លាចមកស៊ុះតួតួគាត់មកគាត់មកគាត់មកមកគេងគាត់ចប់គាត់មកដល់តួស្រីម្នាក់ហ្នឹងគាត់អោបខ្ញុំម៉ាមីម៉ាមីមិនក៏សម្រាននៅលើអត់ចឹងម៉ាមីសម្រានលើពុកខ្ញុំអោបគាត់ខ្ញុំអោបគាត់ ស្រាប់គាត់ថាចេះម៉ាមីដូចរៀងញ័រទ្រូងអញ្ចឹងជុកស្រីស្រីយើងអោបទប់ណាអញ្ចឹងអាអានទ្រូងខ្ញុំមកដូចធ្វើដូចខ្លាំងមែនតើសឹងថាកៀងងាប់យប់ហ្នឹងហ្មងបាទហើយខ្ញុំអត់ហ៊ាននិយាយរហូតដល់ថ្ងៃនេះខ្ញុំអត់ហ៊ានខ្លាចពួកគាត់ភ័យចាខ្លាចពួកគាត់ភ័យនៅអីហ្នឹងចា